này chịu dương nhom rồi dẹp cái bay khay cật lá cứ sai nắng đào petro vay chèn hái tăng dần được một bài ông bốn hàng đào petro vay chèn hái cứ mùi mà rồi cái lô mà rồi che ngay hai nè cứ lăng nè mà rồi cái lô mà rồi che ngay hai nè một bài ông bốn mới mới lò mở thứ nền trung thành oh ហើយសូមអរគុណពុកម៉ែបងប្អូនដែលតែងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំដែលអ្នកដែលមិនតាន់បានជួយចុចដាក់សញ្ញារូបកណ្ដឹងសូមមេត្តាជួយចុចដាក់សញ្ញារូបកណ្ដឹងម្នាក់មួយផងបាទហ្នឹងហើយហើយនឹងសូមអរគុណពុកម៉ែបងប្អូនទីចម្ងាយហើយតែងតែតាមដាននៅក្នុងការទស្សនាហ្នឹងហើយហើយមើលទៅស្រុកយើងខ្ញុំរយៈពេល3ខែកន្លះហើយ ទី3ខែកន្លះគឺដល់ពេលលមមដែលយើងនាំចេញហើយគៀកនឹងជួយស្រាំថ្មីយើងថាជ្រូកយើងឡើងបានបន្តិចមិនទាន់បានឡើងខ្លាំងហ្នឹងហើយនេះមានកៅមានមរយភាគច្រើនគឺកៅមរយហើយហ្នឹងហើយមើលតើពុកម៉ែបងប្អូនមានកៅមានមរយភាគច្រើនគឺកៅមរយហើយពុកម៉ែបងប្អូនដែលចង់ទីចំជ្រូកដូចខ្ញុំគឺ ងាយក្នុងការចិញ្ចឹមដែលយើងឲ្យស៊ីនៅដំណេកក្អាប់លេនៅចំណីទីផ្សារគេហៅថាមេចំណីយើងលេខតិចតិចធាក់រយតិចតែធ្វើឲ្យជ្រូកយើងស៊ីវាមានការលូតលាស់ល្អសាច់ណែនហើយវារួមដល់ប្រអប់ដំណេកគឺវាចំណាយតិចមែនទែនក្នុង100គីឡូយើងចំណាយអស់អត់ដល់20000លុយខ្មែរ100គីឡូហើយបើយើងទៅទិញកាក់វា ក្នុងមួយ20គីឡូ10,000រៀលយើងគិតថា20គីឡូ10,000រៀលហើយយើងគិតថា100គីឡូទិញអស់50,000ណាហ្នឹងហើយ100គីឡូទិញអស់50,000ណាហើយបើយើងធ្វើនៅដំណេកក្អាប់គឺថា100គីឡូយើងធ្វើអស់តែ20,000រៀលលុយខ្មែរទេដែលយើងចំណាយហ្នឹងយើងថាច្រើនចុះព្រោះអីស្ករ4គីឡូអំបិល1គីឡូហើយដំណេកដែលយើងមាននៅក្នុងភូមិយើងគឺយើងអាច យកមកកាប់ចិញ្ច្រាំហាន់ដើម្បីស្អាតវាធ្វើជាចំណីសម្រាប់ឲ្យសត្វជ្រូកហ្នឹងហើយគឺចំណាយតិចហើយក្នុងមួយពេលអីគឺខ្ញុំដាក់ចំណីនេះជ្រូកប៉ុណ្ណេះខ្ញុំដាក់តែមួយកានេះខ្ញុំមកនៅតែមួយកាទឹកនេះទេហើយមេចំណីហើយគឺខ្ញុំដាក់តែមួយកាទឹកនេះទេក្នុងមួយពេលហ្នឹងមកបោវិញហ្នឹង คือយើងដាក់ឲ្យវាស៊ីហើយនិយាយរួមមកពុកម៉ែបងប្អូនខ្ញុំមានភេទជ្រូកបា CP1ដែលមិនទាន់បានដូចគេបើពុកម៉ែបងប្អូនណាដែលចង់បានជ្រូកបាប្រភេទជ្រូកបារបស់ CP គឺមានមួយនេះពុកម៉ែបងប្អូនខ្ញុំរីកអមើគឺល្អមែនទែនពងរវាគឺស្មើល្អហើយយើងអាចយកទៅកាត់ទុកបានល្អហ្នឹងហើយហើយ គឺបងប្អូនម៉ែបងប្អូនចង់បានអាចដាក់លេខទូរស័ព្ទខ្ញុំនឹងទំនាក់ទំនងទៅហើយសម្រាប់ខ្ញុំផ្ទាល់គឺនៅខាងខេត្តកពតនិងខាងខេត្តកពតរបស់ពុកម៉ែបងប្អូននៅខាងខេត្តកពតអាចទំនាក់ទំនងមកបានហ្នឹងហើយអាចទំនាក់ទំនងមកបានពីព្រោះខ្ញុំត្រូវការអ្វីចេញព្រោះអីយើងអត់ទុកធ្វើបាព្រោះអីយើងអត់ទៅចេះប្រកាសហ្នឹងហើយហើយមើលទៅគឺដេករនោកំណែល្អហើយ นาสมานี่คือซีเติบตะดาซีเลี้ยงตึกให้มื้อตะปลางบ่าวโตลุล้อละออมแม่นแต่ซีเดนั่นไงอะจังวิดีโอก็มีแต่ปานนั้นก็สมอบคุณพวกแม่บ่าวๆทั้งนี้ที่ยังง่ายแต่ใต้ตามตามทัศนะวิดีโอของខ្ញុំนั่นไงสมอบคุณสมจิตเดีย